លោកអ្នកនាងជាទីមេត្រីអ្នកគាំទ្រផ្ញើផ្អើលបន្ទាប់ពីដាវីលីដូចហ៊ានធ្វើរឿងមួយនេះដាក់កីឡាករថៃដល់លេខ3ម្នាក់មានការចែករំលែកជាច្រើនតគ្នានៅលើបណ្ដាញសង្គមជុំវិញនឹងការបង្ហោះរបស់ស្ដេចប្រដាល់ភូមាកីឡាករដាវីលីដូចជាប់ជាមួយនឹងរូបភាពបែបផ្សាយចំអកពោលគឺលោកបានកាប់តរូបប៊ូខៅដែលជាកីឡាករដ៏ល្បីនៅក្នុងប្រទេសថៃដោយបានភ្ជាប់នឹងសំណេរដែលមានខ្លឹមសារថាទៅលេងសួនជាមួយកូនប្រុសរបស់ខ្ញុំសូមរំលឹកថាការផុសបែបនេះបន្ទាប់ពីរូបលោកត្រូវបានក្រសួងវប្បធម៌ថៃថ្កល់ទោសនិងត្រូវដាក់ឲ្យរូបលោកក្នុងបញ្ជីខ្មៅមិនឲ្យចូលប្រទេសថៃអស់មួយជីវិតដោយសារកីឡាករភូមិមេរូបនេះហ៊ានប្រមាថវីរបុរសមួយថៃមានឈ្មោះនាយខនំតំដែលប្រជាជនថៃនិទានតកូនតចៅថាជាវីរៈបុរសក្នុងកីឡាប្រដាល់របស់ពួកគេដែលគេដំណើរតគ្នាក្នុងឆ្នាំ1767របស់ប្រទេសថៃបានចាញ់សង្គ្រាមភូមាហើយកងទ័ពថៃទាំងអស់ត្រូវបានខ្លាយទៅជាឆ្លើយសឹករបស់ភូមាបន្ទាប់មកស្ដេចភូមាចង់ជប់លៀងនៃជ័យជំនះរបស់ខ្លួនក៏រៀបចំឲ្យកីឡាករភូមាវាយជាមួយឆ្លើយសឹកក្នុងនោះក៏មាននាយខនំតុនដែលជាឆ្លើយសឹកជនជាតិថៃត្រូវបានរៀបចំឲ្យប្រកួត9នាក់ទល់នឹង1ហើយក៏ទទួលបានជ័យជំនះដែលធ្វើឲ្យប្រទេសថៃមានមោទនភាពនិងរំលឹកឡើងវិញជារៀងរាល់ឆ្នាំតាមរយៈការធ្វើពិធីបុណ្យជាតិប៉ុន្តែរឿងទាំងនេះត្រូវបានកីឡាករដាវីលីដូចបង្ហោះតាមបណ្ដាញសង្គម Facebook ថារឿងដំណើររបស់ថៃគឺជារឿងប្រឌិតឡើងសុទ្ធសាធនិងស្រមើស្រមៃដែលធ្វើឲ្យមានការថ្កោលទោសពីពលរដ្ឋថៃរហូតដល់ស្ថាប័នពាក់ព័ន្ធដាក់កីឡាករភូមិមេរូបនេះចូលក្នុងបញ្ជីខ្មៅមិនឲ្យចូលប្រទេសថៃអស់មួយជីវិតគួរបញ្ជាក់ឡើងវិញថាកន្លងមកដាវីលីដូចធ្លាប់បបួលប៊ូខៅប្រកួតគ្នាម្ដងរួចមកហើយប៉ុន្តែត្រូវបានភាគីថៃបដិសេធទៅវិញក៏ព្រោះតែគេមើលឃើញថាភាគរយនៃការយកឈ្នះលើកីឡាករភូមាមានភាគរយតិចជាងចាអរគុណច្រើនប្រិមត្តទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា